សួស្តីដល់បងប្អូនទៅក្នុងថ្ងៃហ្នឹងខ្ញុំទិញបានអ្នកបន្លែមានខាត់ណាក្រត់ត្រសក់ហើយនឹងម្ទេសខូចឆ្មាហើយនឹងត្រីអ្នកត្រីឆ្ដោធំមែនតើតោះនៅក្នុងថ្ងៃហ្នឹងខ្ញុំធ្វើត្រីបដោញ៉ាំឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាដំបូងឡើយខ្ញុំលាងត្រីទាំងឲ្យស្អាតសិនអូត្រីធំមែនតើអ្នកប្រើអំបិលដើម្បីលាងសម្អាតវាអូតែយើងធំអស
្មទៀតខ្ញុំចាប់ដងធ្វើទឹកត្រីផ្អែមនេះស្ករត្នោតទឹកសូទឹកធម្មតាហើយយកវាដាក់ឲ្យពុះដាំទឹកស្ករនឹងពុះហើយឥឡូវខ្ញុំដាក់ខ្ទឹមក្រហមម្ទេសហើយនឹងខ្ទឹមច្រាំអំបិលទឹកត្រីការ៉ុតក្រូចឆ្មារល្មមឆ្ងាញ់តោះឥឡូវយកដាំភ្លួយទាំងអស់គ្នាអូយហើយណាអូយមើលត្រីរបស់យើងណែមើលត្រីរបស់យើងអូយឡើងខ្រៀមមុនទៅទៅនងញ៉ាំមែនតើហ្មងណាសាច់ទៅសាច់ណាអូយដងតើមានជាតិខ្លាំងហ្នឹងមើលទៅទៅនៅណានេះផ្លែផ្ទាប់របស់យើងដាក់ខាត់ណាមកត្រីចូលដាក់ជីទៅសាក់អូយញ៉ាំទៅบ๊ายบาย